គោរពនឹងជម្រាបសួរលោកស្រីប្រិមត្តទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាជាទីគោរពនិងជាទីមេត្រីគណៈនេះផងដែរនឹងខ្ញុំរិទ្ធវណ្ណលីឡាសូមជម្រាបជូនព័ត៌មានអន្តរជាតិដែលមានមេតិការសំខាន់ដូចតទៅខ្ជុះស៊ីក្លូនក្រេបឺលីបង្កឲ្យមានការបំផ្លាញយ៉ាងធ្ងន់ធ្ងរមិនធ្លាប់មាននៅក្នុងប្រទេសនឹងមេដឹកនាំក្រុងហុងកុងថ្លែងពីបែបបទតម្រូវការសម្រាប់ទស្សនកិច្ចរបស់មន្ត្រីកុងស៊ុលអាមេរិកទស្សនកិច្ចជាទីក្រុមបានព័ត៌មានជាដំបូងនេះដែរគឺនាយករដ្ឋមន្ត្រីនូវែលសេឡង់លោកគ្រីហុកគីនបានអះអាងនៅថ្ងៃអង្គារនេះថាព្យុះស៊ីក្លូនក្រេនដេលបានបង្កឲ្យមានការបំផ្លិចបំផ្លាញយ៉ាងធ្ងន់ធ្ងរដែលប្រទេសនូវែលសេឡង់ពុំធ្លាប់ជួបប្រទះដែលក្នុងនោះមន្ត្រីពន្លត់អគ្គិភ័យម្នាក់កំពុងបាត់ខ្លួនហើយម្នាក់ទៀតត្រូវបានជួយសង្គ្រោះប៉ុន្តែបានរងរបួសយ៉ាងធ្ងន់ធ្ងរក្រោយពីពួកគេត្រូវបានបាក់ដីសង្កត់នៅពេលយប់ក្បែរទីក្រុងអូកឡែននាយករដ្ឋមន្ត្រីនូវែលសេឡង់លោកគ្រីហុកគីនបានអះអាងនៅថ្ងៃអង្គារនេះថាព្យុះស៊ីក្លូនក្រេបឺលីបង្កឲ្យមានការបំផ្លិចបំផ្លាញយ៉ាងធ្ងន់ធ្ងរដែលប្រទេសនូវែលសេឡង់ពុំធ្លាប់ជួបប្រទេសនោះឡើយរដ្ឋាភិបាលនូវែលសេឡង់បានប្រកាសដាក់ប្រទេសនៅក្នុងភាពអាសន្ននៅថ្ងៃអង្គារនេះក្រោយពីព្យុះស៊ីក្លូនក្រេបឺលីបានវាប្រហារបង្កឲ្យមានការជន់លិចនិងការបំផ្លិចបំផ្លាញនៅតំបន់ភាគខាងជើងនៃប្រទេសដោយក្នុងនោះផ្ទះសំបានប្រមាណ 225,000 ខ្នងគ្មានអគ្គិសនីប្រើប្រាស់នោះឡើយទោះជាយ៉ាងណាក៏ដោយក៏លោកបាននិយាយថាអាកាសធាតុអាចនឹងធូរស្បើយឡើងវិញនៅក្នុងរយៈពេលត្រឹមតែ24ម៉ោងប៉ុណ្ណោះប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុកបានរាយការណ៍ថាមន្ត្រីពន្លត់អគ្គិភ័យម្នាក់កំពុងបាត់ខ្លួនហើយម្នាក់ទៀតត្រូវបានជួយសង្គ្រោះប៉ុន្តែរងរបួសធ្ងន់ធ្ងរក្រោយពីពួកគេត្រូវបានដីបាក់សង្កត់លឿននៅពេលយប់ក្បែរទីក្រុងអូកឡែនទីក្រុងអូកឡែនត្រូវបានជន់លិចកាលពី2សប្តាហ៍មុនដោយព្យុះកំណាចដែលមិនធ្លាប់កើតឡើងនៅក្នុងប្រទេសដោយក្នុងនោះមនុស្សអ្នកបានស្លាប់លោកហុកគីនបាននិយាយថាកម្លាំងទាហានត្រូវបានបញ្ជូនទៅកាន់តំបន់រងគ្រោះខ្លាំងជាងគេដើម្បីជួយដល់ប្រតិបត្តិការជម្លៀសប្រជាជនទៅរកទីទួលសុវត្ថិភាពនិងដឹកជញ្ជូនជំនួយផងដែរលោកបានអះអាងថាជើងហោះហើរអន្តរជាតិនៅក្នុងស្រុកបានដំណើរការឡើងវិញលើកលែងតែអាកាសយានដ្ឋានអូកឡែនប៉ុន្តែលោកបានព្រមានអ្នកដំណើរទាំងអស់ថាអាចនឹងផ្អាកជើងហោះហើរទៀតនៅប៉ុន្មានថ្ងៃខាងមុខនេះផងដែរCustomers have been out without power. ទស្សនកិច្ចជាទីក្រុមនឹងជាទីមេត្រីសម្រាប់ព័ត៌មានជាបន្តទៅទៀតនេះដែរគឺរដ្ឋមន្ត្រីការពារប្រទេសអ៊ុយក្រែនបានមានវត្តមានទៅដល់ទីក្រុងព្រុយសែននៅថ្ងៃអង្គារនេះដើម្បីចូលរួមនៅក្នុងកិច្ចប្រជុំនៃរដ្ឋមន្ត្រីនៃក្រមប្រទេសជាសមាជិកអង្គការសន្ធិសញ្ញាអាត្លង់ទិកខាងជើងណាតូព្រមទាំងបានបង្ហាញរូបភាពយន្តហោះចម្បាំងឲ្យអ្នកកាសែតមើលផងដែរនៅកិច្ចជាទីក្រុមនឹងជាទីមេត្រីយើងបានបញ្ចប់ព័ត៌មានជាចុងក្រោយនេះដែរដោយមេដឹកនាំក្រុងហុងកុងលោកចុនលីបាននិយាយនៅថ្ងៃអង្គារនេះថារដ្ឋបាលក្រុងហុងកុងនឹងគោរពតាមអនុសញ្ញាទីក្រុងវៀននៅពេលដែលធ្វើការជាមួយនឹងបុគ្គលិកកុងស៊ុលបរទេសនៅលើក្រោយប្រិមត្តទស្សនកិច្ចជាទីក្រុមព័ត៌មានអន្តរជាតិដែលលោកអ្នកទៅបានទស្សនាអំបញ្ញមីនេះចាប់តែប៉ុណ្ណេះនេះខ្ញុំសូមថ្លែងអំណរគុណចំពោះការយកទទួលដាក់តាមដានទស្សនារបស់លោកអ្នកគណៈនេះនឹងខ្ញុំព្រមទាំងក្រុមការងារសូមអរគុណសូមគោរពលា